ឥឡូវយើងចាប់បានហើយចាប់ខ្លួនបានហើយខ្ញុំសូមស្នើឲ្យអង្គការការពាររដ្ឋអភិបាលឬអង្គការសិទ្ធិមនុស្សមតសលមិញនេះមានការបំពុលមួយមានការបំពុលមួយតាម TikTok ដល់យូរ៉ុបភាពមនុស្សស្លាប់នៅឯនៅឯកោះកុង ដែលស្លាប់ដែលអត់មើលមនុស្សស្លាប់តាំងពីខែ4យកមកបង្ហោះតាម TikTok ខ្ញុំបានបញ្ជាភ្លៀមឲ្យស្នងការនគរបាលជាតិសាវជ្រាវឲ្យបញ្ជាចាប់ឲ្យខាំងតាបានអ្នកណាចង់មកនិយាយជាមួយខ្ញុំសុំនិយាយមកអង្គការសិទ្ធិមនុស្សឬអង្គតូតណេះចង់និយាយមកណ៎ឯងទទួលយកបានក្នុងព័ត៌មាន20បែបនេះ ហើយវានៅវានៅធ្វើងខ្មុំវានៅធ្វើងខ្មុំវាបង្ហោះយករឿងកោះកង់យកទៅបង្ហោះខាងកោះកង់គេប៉ះរ្សែតហើយកម្លៃនយទ័យប៉ះរ្សែតបาะណែអីមិនចង់ជាប់ខ្នោះទេណែអីកុំធ្វើរឿងអញ្ចឹងពររឿងនេះមិនបើរឿងលេងសើចទេការភ័យខ្លាចក្នុងចំណោមសាធារណជនមិនមែនរឿងបច្ចេកមតិទេ ខ្ញុំសូមបញ្ជាក់ខ្ញុំសូមប្រមានទុកជំនុនណាស់ណាក៏ដោយដែលយកបញ្ហាខូវីដទៅជាបញ្ហាលេងសើចបំពួលបរិយាកាសត្រូវបានចាប់ខ្លួនអាហ៊ូគង់នេះចាប់ខ្លួនហើយនេះវាយខ្នោះបាត់ទៅហើយនេះព្រោះភាពវាយខ្នោះបាត់ហើយអានេះវាវាគិតស្មានថាវារត់រួចប៉ុន្តែនែឯងកុំភ្លេចអនសោះ ក្នុងរងងរងតែប្រមាណនេទីតែបំណោះអក្សរសណការនគរបាជាតិបានបានរេកាមកថាវានៅណាអញ្ចឹងបានខ្ញុំបញ្ជាទាំងយុបយុបមិនសម្លេងវយសម្លេងទៅមកខ្ញុំបញ្ជាចាប់ឲ្យបានព្រឹកនេះឥឡូវឆៃស៊ីនរិនរេកាមកមុខសញ្ញាឈ្មោះអ៊ូខុងអនុវត្តដីការរបបរាជអាជ្ញារាជធានីព្រំពេញត្រូវបានសមាជិកនគរបាលខេត្តត្បូងឃ្មុំព្រួយការខត់ខ្លួន តាមបីបញ្ជូនខ្លួនទៅកັນភ្នំពេញដើម្បីຈັດការតាមប្រព័ន្ធអញ្ចឹងណៃផុសឡើងមួយចាប់មួយឡើងពីរចាប់ពីរអត់មានទុកទេព្រោះរឿងនេះអត់មានរឿងលេខសើចទេអត់មានរឿងលេខសើចទេយើងអត់មានអ្នកជំនួយនៅក្នុងមន្ទីរពេទ្យសោម3មួយអ្នកឥឡូវនេះសោម3មួយអ្នក យើងអាចមានអ្នកជំងឺសុំបីមួយអ្នកនៅក្នុងមន្ទីរពេទ្យហើយអីបានវិលយូរ៉ុបភីបនេះដែលមនុស្សស្លាប់នៅកោះកំតាំងពីណាពេលនេះយុទ្ធទៅបង្ខំបើយើងមិនចាប់តើបមានដៃថាយើងមិនអនុវត្តស្វាប់มันមិនជាសិតបច្ចេកមកទេណាស់ណាឥឡូវសុំឆ្លើយមកថ្ងៃនេះខ្ញុំចង់ស្រាប់ខ្ញុំចង់ស្រាប់ សំលើងណាស់ណាតើនរណាទទួលបានទេនៅលើពិភពលោកកពងប្រជាជននិងព័ត៌មានខ្ល้ายខ្លាយហេតុអីកម្ពុជាប្រជាជនមិនបានដោយលើកឡើងអអំពីការស្លាប់មនុស្សបែបនេះមិនអាចទទួលបានទេហើយក៏មិនអាចលើកឡើងបានទេ